រដ្ឋាភិបាលថៃបានសម្រេចអនុញ្ញាតឲ្យពលករខ្មែរបន្តបានអនុញ្ញាតការងារនិងស្នាក់នៅសម្រាប់ពលករខ្មែរដែលមានតេតការស្នាក់នៅផត់សពលភាពនៅថ្ងៃទី23ខែកុម្ភៈឆ្នាំ2025ក្នុងរយៈពេល2ឆ្នាំបន្តទៀតរហូតដល់ឆ្នាំ2027នេះបតាមសេចក្តីប្រកាសព័ត៌មានរបស់ក្រសួងការងារស្តីពីលទ្ធផលក្នុងជំនួបទ្វេភាគីរវាងរដ្ឋមន្ត្រីក្រសួងការងារកម្ពុជាលោកហេងសួរនិងរដ្ឋមន្ត្រីការងារថៃលោកភីផាត់រាជាគិតប្រកាស នៅថ្ងៃទី30តុលានេះបើតាមសេចក្តីប្រកាសព័ត៌មានរបស់ក្រសួងការងារកម្ពុជាគណៈរដ្ឋមន្ត្រីថៃបានសម្រេចអនុញ្ញាតឲ្យបុ្លិកកលផ្នែកបានសម្រេចអនុញ្ញាតឲ្យបុ្លិកកលផ្នែកបន្តបានអនុញ្ញាតការងារក្នុងស្នាក់នៅបន្ទាយរយៈពេល2ឆ្នាំរហូតដល់ឆ្នាំ2027ភេកីថៃក៏ស្នើសុំទៅគណៈរដ្ឋមន្ត្រីថៃតាមសំណើរបស់នាយករដ្ឋមន្ត្រីកម្ពុជាលោកហ៊ុនម៉ាណែតដើម្បីអាចលើកលែងដំណ័យសេវាការអនុញ្ញាតចិញ្ចោលប្រតិ thai សម្រាប់បុ្លិកកលនេះឱកាសបានចូលឆ្នាំ ប្រប័យនៃជាតិខ្មែរនៅឆ្នាំ2025ខាងមុខដូចឆ្នាំ2024ដែរក្នុងសេចក្តីប្រកាសដដ ael បានបញ្ឹងទៀតថាក្រសួងកាងងារកម្ពុជាបានស្នើឲ្យក្រសួងកាងងារថៃបន្តសិក្សាគំនិតដូចផ្ដើមជាមួយបេឡាសន្តិសុខជាតិសង្គមរបស់កម្ពុជាដើម្បីអាចធ្វើចលតិភាពអត្ថប្រយោជន៍របស់សន្តិសុខសង្គមសម្រាប់ពលករតេសុនប្រវេសន៍នៃប្រទេសទាំងពីរនៅពេលពួកគេត្រឡប់មកប្រទេសកំណើតវិញបន្ថែមពីនេះ ប្រទេសទាំងពីរក៏បានបញ្ជាពីការបង្កើនកិច្ចសហប្រតិបត្តិការលើការប្រព្រឹត្តកម្មស្តីពីកម្មវិធីវិទ្យាដើម្បីគ្រប់គ្រងលើដំណើរការបញ្ជូននិងទទួលព័ត៌មានក៏ដូចជាកាត់បន្ថយពេលវេលាក្នុងដំណើរការឯកសារនិងការជុលធ្វើការក្នុងប្រទេសថៃដោយគ្មានឯកសារគ្រប់គ្រាន់ គូជំរាបថាតាមរបាយការណ៍របស់ក្រសួងការងារកម្ពុជាមានបុ្លកករចម្ណាក់ស្រុកស្របច្បាប់ជាង1.3លាននាក់ដែលបានចេញទៅធ្វើដំណើរនៅក្រៅប្រទេសក្នុងនោះមានប្រទេសថៃច្រើនជាងគេប៉ុលគឺមានដល់ជាង1.2លាននាក់តែទួលេខក្រៅផ្លូវការបានលើកថាអាចមិនច្រើនជាងនេះទាំងអ្នកខុសច្បាប់និងអ្នកស្របច្បាប់